ដែលអ្នកណាតារាកំប្លែងសុននារីមូនីកាទម្លាក់អតីតកាលដ៏ជូចត់ត្រូវពួកម៉ាក់ឪពុកចាប់រំលោភកាលពីអាយុ16ឆ្នាំមានការចាប់រំពីសំណាក់អ្នកគាំទ្រតារាកំប្លែងដែលធ្លាប់មានឈ្មោះល្បីល្បាញសុននារីមូនីកាក្រោយពីអ្នកស្រីបានទម្លាយពីអតីតកាលដ៏ជូចត់មួយដែលបានជួបកាលពីអាយុ16ឆ្នាំដោយពួកម៉ាក់របស់លោកឪពុកបានចាប់រំលោភគូរំលឹកថានារីមូនីកាគឺជាតារាកំប្លែងម្នាក់ដែលមានប្រជាប្រិយភាពខ្ពស់កាលពីជាង10ឆ្នាំមុន ពលគឺអ្នកស្រីចាប់អាជីពជាអ្នកសិល្បៈដែលមានដូចជាការសម្ដែងល្ខោនច្រៀងនិងកំប្លែងតាំងពីឆ្នាំ1999ដល់ឆ្នាំ2000ស្របពេលអាជីពសិល្បៈកំពុងតែហក់ឡើងខ្លាំងអ្នកស្រីសុននារីមូនីកាក៏មានឱកាសបានចេញទៅសម្ដែងនៅប្រទេសហ្វ្រង់និងបានបន្តរស់នៅទីនោះជាច្រើនឆ្នាំប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះអ្នកស្រីបានវិលមករស់នៅស្រុកកំណើតដើម្បីមើលថែកូនប្រុសដែលមានជំងឺចាប់ថ្ងៃកេរ្តិ៍ឈ្មោះរបស់អ្នកស្រីសុ
ោធក៏មិនមានសកម្មភាពការងារសិល្បៈថ្មីថ្មីអ្វីដែរលេចមុខក្នុងការសម្ភាសន៍មួយជាមួយនឹងលោកអឹមជីវ៉ាអ្នកស្រីស៊ុនណារីម៉ូនីកាបានទម្លាយថាចាប់ថ្ងៃជីវិតរបស់អ្នកស្រីធ្លាក់ដល់ចំណុចចូលតែយ៉ាងណាអ្នកស្រីមិនចង់លើកដៃសំពីមហាជនទេព្រោះខ្មាស់គេមិនចង់ឲ្យគេនិយាយថាពេលមានហឺហាហើយពេលអត់លើកដៃសំជំនួយចាប់ថ្ងៃនេះតារាកំប្លែងរូបនេះក៏នៅតែទទួលការងារសិល្បៈមិនថាការសម្ដែងរឿងខ្លីកំប្លែងឬក៏ប្រម៉ូទផលិតផលនោះឡើយអ្វីដែលគួរឲ្យកត់សម្គាល់ត្រឡប់ទៅជីវិតយុវវ័យរបស់តារាកំប្លែងស្រីម្នាក់នេះពិតជាជូរចត់មិនធម្មតានោះទេដោយអ្នកស្រីស៊ុនណារីម៉ូនីកាធ្លាប់ទទួលរងការរំលោភបំពានផ្លូវភេទពីសំណាក់ប្អូនថោរបស់ឪពុកកាលពីលោកស្រីអាយុ13ឆ្នាំមកម្ល៉េះប៉ុន្តែក្រោយមកចាស់ទុំក៏បានសំគមអ្នកទាំងពីរជាប្តីប្រពន្ធទាំងអ្នកស្រីនៅវ័យក្មេងខ្ចីហើយអ្នកស្រីក៏ទទួលបានចំណងដៃកូនម្នាក់នៅពេលនេះមានអាយុ15ឆ្នាំហើយនេះជាលើកដំបូងដែលគេឃើញតារាកំប្លែងវ័យជាង50ឆ្នាំរូបនេះបានទម្លាយអតីតកាលដ៏ជូរចត់របស់ខ្លួនជាសាធារណៈបែបនេះអនិតណតារាកំប្លែងស៊ុនណារីម៉ូនីកាទម្លាយអតីតកាលដ៏ជូរចត់ត្រូវពួកម៉ាក់ឪពុកចាប់រំលោភកាលពីអាយុ13ឆ្នាំមានការចាប់រំពីសំណាក់អ្នកកំតារាកំប្លែងដែលធ្លាប់មានឈ្មោះល្បីល្បាញស៊ុនណារីម៉ូនីកាក្រោយពីអ្នកស្រីបានទម្លាយពីអតីតកាលដ៏ជូរចត់មួយដែលបានជួបកាលពីអាយុ13ឆ្នាំដោយពួកម៉ាក់របស់លោកឪពុកបានចាប់រំលោភ